អង្គមាធិបតេបាយាកតានអញ្ញាសាមិនិយអនុមោទិតាទាំងសាវិនិយកតានអញ្ញាហើយហាំទីកបាំងសាគុសាអូអនុមោទិមេអូកាកេកាមេយៈរូបេគិរិសិក្ខារតនេចានលភេមានេទីបរតេយៈគៀមេតរវណភៈនេកេវត្តភងភេទេភូមិាចាយន្តោទេវាចលកលវិសវេយៈបវន្តាព្រាគៀតបអន្តាសន្តិកេយំគុណវរវច្ចលាំងសាទោមេសន្តោទោផងបាសវណកាលោចងបអន្តាបូនតោទីវណ្ណិយោអបិនអបពុំយ៉ាងឃើញតែជ្រុំមែនមានភូមិទេវតាទេវតាថាត់ខែលសាតបៃជ័យភូមិឋានតរុទេវតាទេវតានិលោកអស្រ័យនៅតាមព្រៃក្នុងត្រង់ពោជួងក្រងនិលោកបងអូកាទេវតាលោកបានលៃដល់ឆោកាមាវិចោសួរទាំងពួកជាន់មានសក្តិរាជស្ដេចទេវតាគង់នៅធាននិងព្រំលោកទាំង16ជាន់មានសម្ដេចសាមតីមហាព្រំជាប្រធាននិងប្របាទចក្រឡោកបាទអ្នកបុរគឺប្របាទផតរតថាមារាជមរតនាចបាទខែរសាលើកទឹកកាលព្រះបាទវិរលហៈតមារាជមរតនាចបាទខែរសាលើកទឹកគោព្រះបាទវិរុបៈហៈមារាជមានរតនាចបាទខែរសាលើកទឹកបាទព្រះបាទគវីរៈព្រះវិស្វមរតនាចបាទខែរសាលើកទឹកជើងប្រោមទាំងតបស្រីសិលាព្រះមហាស្រីព្រះស្រីពងរតព្រះកំកមាព្រះកំការណងព្រះសោព្រះរាជព្រះពលីព្រះអតិព្រះក្រុមបបីស្របដែលជាភូមិទេវីរុខាទេវីរៈទេវីអារាមទេវីសមុទ្រទេវីមហាថាត់នៅព្រៃភ្នំនិគមជនបតកំណត់ស្រុកតូចស្រុកកងគ្រប់ខេត្តខណ្ឌបនបតកាក្នុងព្រះជាណាចក្រកម្ពុជាទីផ្សេងទេវតាថៃរសាព្រះមហាស្វេតខាត់ព្រះបរមរាជវាំងដែលជាបារមីព្រះប្រឡងផងតងកាលរិទ្ធីដែលជាអនុភាពខាងផ្លាលោកតាបច្ចុប្បន្នយាយកូនពេញលោកមានមរតរិទ្ធខែទឹកខែដីរិទ្ធនីភ្នំពេញរອບសត្វធម៌ហើយប្រោមទាំងលោកអើសូលោកអើសាលោកអើសេលោកអើធំលោកអើកំពូលពពលោកលោកតាគុណពេជ្រកុមារពេជ្រគុំពៀននីសូលីកាំងពូលពេជ្រពុនរេពេជ្រប្រោមទាំងអំលោកដែលមានមហិទ្ធិឫទ្ធិមានដែលជាមានអនុភាពរិទ្ធិរូបៀបស័ក្តិរិទ្ធិស្ដាប់គ្រប់អង្គអាចយងតោសមាគេថាយើងជួយមកគង់មកផាត់លើសវណ្ណាសនៈប្រកលក្នុងមហាហោងផាត់នៅក្នុងវត្តចន្ទៈពិជោតនារាមអវត្តសតនេះហើយសូព្រះសន្តាប់ត្បတ်ថ្ងៃនេះព្រះអង្គផងណវណៈវិរតីចន្ទនីព្រះគ្រូចារកាទេអាណេះមួយលើលោកអាចារ្យគណៈកម្មការនិងពុទ្ធបរិស័ទមានមិត្តជិតឆ្ងាយគ្រប់មជ្ឈដ្ឋានទាំងអាខាទិសាទិសទាំង8បានជួបជុំគ្នាប្រកបកិច្ចពិធីបុណ្យបញ្ចុះបឋមសិលាកសាងប្រាសាទតម្កល់ព្រះពុទ្ធបដិមានិងកសាងរបងខ្លោងទ្វារទីនេះប្រព្រឹត្តទៅនៅថ្ងៃពុទ្ធ15កើតពេញបូរមីខែពិសាខឆ្នាំរោងខសាពុទ្ធសករាជ2567ត្រូវនឹងថ្ងៃទី22ខែឧសភាឆ្នាំ2024សក្ការៈបដិ
កងហតោអាស្រ័យនីសូទេវតាទេធីតាវត្ថុស័ក្តិសិទ្ធិមានបារមីឧបាចកត្រឡប់បាទាំង4ដៃស្ដេចយាងជួយមកហើយសូមទទួលនៅគ្រឿងបូជាអស់នេះបានទទួលហើយប្រោះប្រងទានបងអោជ័យដល់កាណាព្រមជាគ្រប់ព្រះអង្គឯកតំណអញ្ញាលោកញាណគន្ទាវលោកស្រីលោកយាយលោកតានាងកញ្ញាមហាបុត្របរិស័ទទាំងអស់សូមបានសពប្រកបជួបប្រទះតែសេចក្តីសុខសេចក្តីប្រាជ្ញាជុំផ្សេងផ្សានគ្រប់ព្រះអង្គគ្រប់ព្រះលាជាវាយតរីទៅអមោទនីអ្នកសាធិគូតសាធិគវេតោអហតោសម្មាសម្ពុទ្ធស័កអញ្ញមូអ្នកមស្ការោព្រះពុទ្ធគុណណាំព្រះធម្មគុណណាំព្រះសង្ឃគុណណាំព្រះគុណតែព្រះមិសប្រការព្រះជិនរាព្រះជិនរីព្រះស្រីសាពុជិតាមៀងព្រះពូនិធានព្រះសូចេតីព្រះពុទ្ធោព្រះសោហូព្រះមេព្រះកាលព្រះភូមិព្រះខាងព្រះសូព្រះវិន័យព្រះត្រៃបិដកព្រះគុណថ្លៃហើយសូមស្ដេចយាងមកគង់ស្ថិតនៅក្នុងទីនេះឲ្យមូលប្រឡងដូចជាវងព្រះអាទិត្យឲ្យមូលប្រឡងដូចជាវងព្រះច័ន្ទមានពន្លឺភ្លឺប្រចាំងប្រចង់ដូចរស្មីទាំង6ពើហើយក៏សូមឲ្យឈ្នះអស់នៅចិត្តរឹងរូសរុស្យាទមលនេរភយាប្រឡងលេងទុកប្រឡងលេងសោប្រឡងលេងគ្រូប្រឡងលេងភ័យបាទពុទ្ធមកមីភ័យអសន្នអង្គរទៀងទួងទាំងឡាយបញ្ជូក៏វាជាចិត្តមកឆាយសូមឲ្យបានដល់នៅសេចក្តីសុខសប្បាយសេចក្តីប្រសើរឲ្យដូចជាដំណើរព្រះអង្គតរៀងទៅមួយលើទីសោសូមទួងព្រះចន្ទ្រីជួយជាបញ្ញាសូមព្រះតារាជួយជាប្រណិតសូមដងគីជួយបាក់ឲ្យចិត្តអើយអង្គដាក់ពុតផតពីអន្តរាយសូមព្រះវាយោជួយជាកម្លាំងចិត្តសូមព្រះអាទិត្យជួយជាកម្លាំងកាយសូមព្រះអាគីជួយពីចង្អាយសត្រូវមាខ្មាំងផងទាំងឡាយឲ្យខ្លាយមកជាកងរបងការពីសូមព្រះធូលីលោករួចជួយរៀបចាត់ចែងសូមព្រះសូសែងតាមបំភ្លឺគ្រប់គ្រាសូមឲ្យព្រះវិជាជាញនឹងគ្នាសូមព្រះគង្គាជួយគ្រប់ទិសទីឲ្យខ្មោចក្នុងក្រៅខ្លោខ្លាយព្រះគុណសូមព្រះភិរុនជួយប្រសិទ្ធីឲ្យធ្វើកងកាយកក់ក្នុងព្រះធរណីពុវៈប្រសិទ្ធីវិញសូមអន្តឹកអញ្ជើញព្រះមន្តគ្រូអើយមកសន្ធឹកលើត្បូងវងលើខ្ញុំព្រះករណាទើបគ្រូអ្នកប្រើអញ្ញសិទ្ធឲ្យកាន់ព្រះសង្គមមាសខ្សែព្រះគាថាសិទ្ធីសំភាជាមកគប់ម្ដងនៅជ័យជំនះដែលជាព្រះអង្ការព្រះធូរនីសានជាសំភាជាកំឡាំងទើបគ្រូអ្នកប្រើអញអោយរូបជាគ្រូតូចគ្រូធំចុះពីលើកំពូលភ្នំព្រះគុណថ្លៃហើយសូមស្ដេចជាមួយលើទីសតសូមជាបារមីអីស័យព្រះអង្គចាំងមនីគ្រូតូចគ្រូធំគ្រូអាគមគាថាគ្រូបុរាណាចារ្យដល់កែសាសិទ្ធជើងបារមីទទួលស្រីតីចុះពីលើកំពូលភ្នំពៅអើយអើយពៅតែប្រើនេះទៅកុំនៅយូរពេកខាងនេះពេលព្រឹកនេះព្រឹកថ្ងៃខាងនេះថ្ងៃត្រង់
ហើយនាងចង់ស្រែកហៅនាងថៃនាងស្រែកបៃបៃជើងនាងអត់ជើងនាងអីអ្នកអត់សក់ខ្លីអ្នកអីសក់វែងអ្នកប្រពេងចាក់ទុំក្រពុំរីរាយបសូមលោកនិមិត្តនិពន្ធជាបោកពួកជាអធិបតីដ៏ពូពោះក្នុងមហារំបន់នាទឹកដីជាភូមិវត្តសុទ្ធនាទឹកដីជាភូមិខេត្តកំពង់ឆ្នាំងនៃព្រះរាជាណាចក្រកម្ពុជាក្នុងវេលាគ្រាឱកាសនេះឲ្យបានគ្រប់គ្រប់អង្គសូមគោរពយាងបាទបីនៃអស់លោកមេធឿដែលធ្លាប់តែខ្លាំងគូកែចេះចាំគួរតារាការពារទឹកដីគ្រប់ទិសគ្រប់តំបន់ទោះនៅព្រៃភ្នំនិគមជនបទមានឈ្មោះប្រកបគឺលោកតាតពោខ្មៅប្របៅជុំជ្រុងកោខ្លាបាក់កំភ្លើងស្ដេចកនខ្លាំងខ្លាអ្នកតាគ្លៀងមឿនលោកតាក្រហមកព្រះសង្ឃស្បងសមេទឹកប្រសែងក្រហមមេទឹកប្រសែងសមេទឹកសក់សមេទឹកសេះសលោកយាយតភុំភ្នំ21លោកតាក្រមង11លោកតាកសក់អែមហែមជីវពូកកអាចារ្យមានអាចារ្យលៀកអាចារ្យស្វាប្រឡាហោមគង់ស្ដាច់កំឡងលោកតាដបងពេជ្រលោកតាកងជុំលោកតាកងចាក់លោកតាភ្នៃប្រាក់លោកតា